បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញលោកអ្នកអំពីរបៀប download អឺ software ថ្មីរបស់ Apple នៅលើiPad ឬក៏ iPhone iPad ឬក៏ iPhone ដូចគ្នានៅរបៀបនៃការ download software ថ្មីរបស់ Apple ទៅតែប្រកាសឲ្យប្រើប្រាស់បណ្ដោះអាសន្ននេះវាជាប្រភេទ iOS 12លើកមុនយើងប្រើ iOS 11ណាឥឡូវនេះយើងដល់ iOS 12ហើយ Apple ឲ្យយើងដាក់ឲ្យយើងប្រើប្រាស់ជាបណ្ដោះអាសន្នសិនដើម្បីឲ្យយើងមើលថាវាមានលក្ខណៈពិសេសអីខ្លះមុននឹងវាប្រកាសធ្វើជាផ្លូវការនៅពេលខាងមុខប្រហែលជាខែក្រោយឬក៏ខែក្រោយមួយទៀតនៅពេលដែលគេប្រកាសលក់ Apple ថ្មីហ្នឹងណាបាទហើយរបៀបនៃការ download ហ្នឹងគឺអត់ស្មុគស្មាញទេដើម្បីយកមកដាក់ប្រើប្រាស់នៅលើ iPhone ឬក៏ iPad យើងគ្រាន់តែមាន Apple ID ទៅគឺចប់ហើយប្រសិនបើយើងអត់មាន Apple ID ទេយើងអាចsign up ពីបានទីខ្ញុំនឹងប្រាប់ពីរបៀប sign up បើសិនជាយើងអត់មានខ្ញុំដាក់ link ទុកឲ្យហើយឥឡូវយើងទៅ download កម្មវិធីហ្នឹងសម្រាប់អ្នកមានសិនទៅណាអញ្ចឹងដំបូងដើម្បី download iOS 12 và iOS 12យកមកប្រើប្រាស់នៅលើ iPhone និង iPad បានយើងត្រូវចូល Safari ហើយនៅកន្លែង Y website ខាងលើនេះយើងវាយដាក់ថា beta.apple.com/sp/beta-program/ បន្ទាប់ពីយើងចូល website ហ្នឹងហើយយើងឲ្យវាទៅមកវានឹងនាំយើងមកកាន់គេហទំព័រមួយនេះដែលមានរូបសញ្ញានៅចំពីមុខហ្នឹងមាន mark មាន iPad iPhone Apple TV ហ្នឹងហើយនៅសល់ពីក្រោមនេះដាក់ថា Apple Beta Software Program នៅពេលដែលយើងបានចូល website ហ្នឹងហើយយើងអាចមើល scroll មកក្រោមបាទមកក្រោមនេះប្រសិនជាយើងមាន Apple ID រួចជាស្រេចយើងគ្រាន់តែចុចទៅលើពាក្យ sign in ហើយប្រសិនបើយើងអត់មានទេយើងចុចទៅលើពាក្យ sign up ឥឡូវអ្នកមានហើយយើងចុចទៅលើ sign in ខាងក្រោមនេះក៏បាន sign in នៅខាងលើនេះក៏បានអញ្ចឹងមួយណាក៏បានដែរយើងចុចមក sign in បន្ទាប់ពី sign in យើងចាប់ផ្ដើមវាយ Apple ID យើងចូលបាទនៅកន្លែងខាងលើនេះបាទក្រោយពីយើងបំពេញ Apple ID រួចហើយយើងចុចទៅលើពាក្យ sign in បាទនោះវានឹង load verify ជាមួយនឹងលេខទូរស័ព្ទរបស់ខ្ញុំដោយសារតែខ្ញុំដាក់លេខទូរស័ព្ទជាមួយ Apple ID អញ្ចឹងខ្ញុំចុចទៅលើពាក្យ allow បើកាលណាខ្ញុំចុចលើពាក្យ allow វានឹង load លេខកូដនៅលើ iPad របស់ខ្ញុំតែម្ដងឬក៏ខ្ញុំអាច check នៅលើទូរស័ព្ទដែរក៏បានដែរចាំវាមានលេខ6ខ្ទង់ដែលត្រូវវាយវាចូល865469លេខកូដហ្នឹងគឺ load ខុសគ្នាណាតាមពេលយើង sign in ម្ដងវាគ្រាន់តែសម្រាប់លេខហ្នឹងវាគ្រាន់តែប្រើសម្រាប់ verify ថាតើយើងជាម្ចាស់ account ឬក៏អត់តែប៉ុណ្ណោះទេ865469ហើយវាយហើយចុចលើពាក្យ go បាទនេះគឺ macOS iOS និង tvOS អញ្ចឹងអ្វីដែលយើងត្រូវការ download ហ្នឹងគឺiOS អញ្ចឹងយើង scroll មកក្រោមមកយើងឃើញវាដាក់ថា iOS 12 scroll មកក្រោមទៀតយើងឃើញពាក្យថា enroll your iOS device អញ្ចឹងយើងចុចទៅលើពាក្យហ្នឹងបាទពេលចុចហើយយើង scroll មកក្រោមបាទអូយមកក្រោមហើយយកពាក្យ download profile នៅកន្លែងលេខ2ពេលចុចលើពាក្យហ្នឹងហើយចុចពាក្យ allow វានឹងនាំយើងមកកាន់ setting ទីកន្លែងដែលយើងត្រូវការ download software ហ្នឹងតោះមកយើងចុចលើពាក្យ install y passcode តោះមកចុចលើពាក្យ install បាទឥឡូវវាត្រូវការឲ្យយើង restart iPad ចុចលើពាក្យ restart ទៅបន្ទាប់មកយើងចូលទៅកាន់ setting ហើយយើងចូលមកកាន់បាទ general នៅក្រោមនេះបាទ general បន្ទាប់មកចុចលើពាក្យ software update យើងឃើញលេខ1ហ្នឹងណាពេលចុចលើហ្នឹងហើយបើសិនជា software យើងអត់ទាន់ download ទេវានឹង load នៅខាងលើដាក់ថា estimating or remaining ប្រមាណវានឹង download នៅលើរបាខាងលើនេះប៉ុន្តែដោយសារតែខ្ញុំបាន download software ហ្នឹងហើយអញ្ចឹងមកវា load ចេញកន្លែង install now អញ្ចឹងដល់ពេលណាបើសិនជាទូរស័ព្ទលោកអ្នក iPhone របស់លោកអ្នកមិនទាន់ download ទេវានឹងចេញសញ្ញា download នៅលើហ្នឹងហើយអត់មានពាក្យថា install now ទេអញ្ចឹងឥឡូវខ្ញុំចុចពាក្យ install now អញ្ចឹងពេល download ហើយចុចលើពាក្យ install now បាទឥឡូវនេះយើងបាន update រួចរាល់ហើយអញ្ចឹងអានេះខ្ញុំបានបើកសចូលមកវិញហើយវាដាក់ថា update completed មានន័យថាការ update software ដែលយើងធ្វើមាញ់មិញហ្នឹងគឺបានជោគជ័យហើយអញ្ចឹងយើងនឹងចុចទៅលើពាក្យ continue
continue and get started តើមើល setting យើងអាន update ចូល12แล้วចូល setting ហើយ general ចូល version នេះគឺ 12.0 ហើយនេះគឺជារបៀបនៃការ update version ឬក៏ update software ថ្មីរបស់ Apple ដែលដាក់ឲ្យយើងប្រើប្រាស់ជាបណ្ដោះអាសន្ននៅលើ iPad ឬក៏ iPhone បាទការអនុវត្ត download គឺមានតែប៉ុណ្្នឹងឯងដំឡើង download ហើយដំឡើងហើយសង្ឃឹមថាវីដេអូនេះជួយជាប្រយោជន៍ហើយជួយ subscribe និង like ទាំងអស់គ្នាបាទអរគុណចា៎